តុលាការជាន់ខ្ពស់ជិតទីមេត្រីពាក់ព័ន្ធទៅនឹងប្រតិការប្រណាំងម៉ូតូដែលនឹងធ្វើឡើងនៅទឹកដីហ្វាំងឡង់ត្រូវបានពន្យាពេលរហូតដល់ឆ្នាំ2023ប្រទេសហ្វាំងឡង់នឹងត្រូវរង់ចាំមួយឆ្នាំយូជាងការ construc បន្ទាប់ពីការវល់ត្រឡប់ទៅវិញនៃប្រតិការប្រណាំងម៉ូតូម៉ូតូ GP របស់ខ្លួនជាមួយនឹងការប្រណាំងនៅអាយតាលីខៃមេរីងអឡូនីត្រូវបានពន្យាពេលរហូតដល់រដូវកាល2023ដោយសារការងារផ្ដល់ការអនុញ្ញាត ពីអញ្ញាតធនឹងស្ថានភាពភូមិសាស្ត្រនយោបាយនៅទ្វីបអឺរ៉ុបនេះបើតាមការបញ្ជាក់ពីអ្នករៀបចំកម្មវិធីហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNA ការងារផ្ដាល់ការអនុញ្ញាតពីអញ្ញាតធគឺជាដំណើរការនៃការបញ្ជាក់ថាតើផ្លូវប្រណាំងយានចំណេះឬក៏ផ្នែកនោះស្របតាមសំណុំនៃស្តង់ដារមុនពេលការប្រើប្រាស់វាក្នុងការប្រណាំងអាជីពការងារផ្ដាល់ការអនុញ្ញាតពីអញ្ញាតធនៅឯអ៊ីតាលីប្រណាំង Kamring បករួមជាមួយនឹង Haniphai ក្នុងការបន្តកាន់ឡើងដោយស្ថានភាពនយោបាយនៅក្នុងតំបន់បានបញ្ខំឲ្យមានការលុបចោលនូវព្រឹត្តិការណ៍ Formula Grand Prix នេះឆ្នាំ2022នេះបើតាម MotoGP បានឲ្យដឹងនៅក្នុងសក្តីថ្លែងការណ៍